នេះគឺជាសកម្មភាពដែលខ្ញុំដាំដើមឈើជាមួយសិស្សសិស្សដែលបានយកពីគ្រូសារ៉នគឺមានចំនួនគ្នាច្រើននាំលោកគ្រូលោកគ្រូឬក៏សិស្សដាំដើមឈើនេះជាសកម្មភាពចេញដំណើរទៅយកកូនឈើរបស់ខ្ញុំបាទជិះឆ្លងកាត់ឆ្លងទ្វារសាលារៀនហាលៀមសិនជ័យហើយទៅជាមួយសិស្សសិស្ស4 5 6នាក់អញ្ចឹងខ្ញុំបាទបើកម៉ូតូផ្ទាល់អញ្ចឹងនៅតាមផ្លូវយើងមានទេសភាពជាប់នឹងព្រំដែនថៃស្អាតស្អាតបាទទេសភាពគុយគុណហើយមានមន្ទីរពេទ្យ សាលារៀនច្បាស់លាស់និងភូមិសាស្ត្រច្បាស់និងផ្លូវកាច់ទៅទៅយកសកម្មភាពហ្នឹងគឺបត់បត់ទៅយកហើយក៏បានផុតក្រាស់សាំងចូលដល់កន្លែងយកកូនឈើយើងបន្តដំណើរអញ្ចឹងការជិះម៉ូតូឆ្លងផុកមិនស្រួលទេបាទមើលចោះជើងកង់កង់3បើករោតែកលេបកលាប់ផ្លូវវាមិនសូវស្អាតអញ្ចឹងឃើញក្មេងជិះក្រោយហើយក៏បានដល់កន្លែងយកកូនឈើខ្ញុំបានបានដើរទៅយកកូនឈើបាទមិនឆ្ងាយប៉ុន្មានទេ ពី4 10ម៉ែត្រអីហ្នឹងគឺក្មេងៗបានគាត់លើកកូនឈើចុះគេបានច្រកក្រងគាត់លើកអត់រួចឲ្យលើកម្ដងម្នាក់ម្ដងម្នាក់គឺយកទៅម្ដងមួយម្ដងមួយដើម្បីយកទៅដាំចឹងសកម្មភាពគុណក្មេងបាទគាត់យកទៅដាក់លើម៉ូតូដើម្បីអីគេដើម្បីតម្រៀបទុកកុំឲ្យវាបើកទៅធ្លាក់ញ៉ៃញ៉ៃចឹងក្មេងៗក៏បានយកទៅតម្រៀបហើយក៏រួចបានចាញ់ដំណើរទៅយកទៅយកសៀវភៅទាំងបាទទៅយកសៀវភៅនៅភូមិ7ម្ដងអញ្ចឹងនេះចាញ់ពីផ្ទះរបស់ខ្ញុំយកសៀវភៅសាគោលបាទដើម្បីយកទៅដាក់ក្នុងសាលាដើម្បីរៀនសូត្រអញ្ចឹងក្មេងៗក៏បានជួយជូនខ្ញុំបាទថតជាសកម្មភាពទៅបដើបដើបានជូនហើយក៏សកម្មភាពនេះគឺចេញត្រឡប់ទៅវិញហើយបាទមានកូនឈើមានអីហើយមិនយូរប្រហែលក៏ដល់សាលារបស់យើងបន្ទាប់មកខ្ញុំបាទជិះម៉ូតូចូលពីចូលសាលាហើយបត់ចូលទៅទៀតនេះក្មេងៗយកដើមឈើមកដាំគឺពួកស្រីស្រីគាត់ដាំខាងមុខសាលាអញ្ចឹងជីកលងដាំសកម្មភាពបាទសិស្សសិស្សក្មេងៗជាច្រើនដាំដើមឈើអញ្ចឹងខ្ញុំអត់សូវចេះបញ្ចូលសលេងទេអញ្ចឹងសាលាយើងខ្ញុំនៅជិបព្រំដែនថៃអញ្ចឹងឃើញលោកគ្រូបញ្ញាជីជាលងដាំដើមកូនឈើអញ្ចឹងឃើញអត់ទេសភាពហើយសាលាសែនកំសត់កំសត់ណាក្មេងៗគាត់ដាំដើមឈើដើម្បីអីឲ្យទៅជាដើម្បីមានម្លប់សម្រាប់ក្មេងៗជំនាន់ក្រោយគាត់អឺមានម្លប់នៅសម្រោកស្រួលចៅសកម្មភាពខ្ញុំដាំហើយក៏មានសិស្សស្រោចទឹកជាច្រើននេះដងទឹកបណ្ដើដាំបណ្ដើហើយដើមឈើនេះដើមមួយដើមដែលខ្ញុំគឺបានដាំគឺដើមធ្នងដាំធំតែម្ដងអញ្ចឹងខ្ញុំនឹងបន្តដាំដើមធ្នងបន្តទៀតហើយនេះមួយជាតិសកម្មភាពសិស្សគាត់បានកាត់បាទស្មៅដល់មុខសាលារបស់យើងហើយនេះគឺទេសភាពបាទតិចថ្មេកគុជគុណស្អាតស្រស់បោះធ្វើអារម្មណ៍យើងលំហែកាយអារម្មណ៍ល្អបាទសកម្មភាពនេះគឺជាសកម្មភាពថ្ងៃប្រហើបាទថ្ងៃព្រពលកម្មគឺមានតែប៉ុណ្្នឹងឯងចប់ដោយបរិបូរ Thank for watching and sharing. Thank you.